បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងតែតាមដានទស្សនាតាមប្រព័ន្ធអឺ YouTube បាទហើយថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏លើកបិទានបတ်មួយទៀតយកมาជម្រាបជូនបងបងបងអូនលោកតាលោកយាយព្រឹត្តយើងតកតងទៅនឹងអឺពណ៌របស់ទឹកនោមបាទលើកលើពីបញ្ហាសុខភាពនេះតិចពីព្រោះមានអតិទជនច្រើនដែលគាត់ តែតែអួយតែនេះហើយជាពិសេសនេះគឺសញ្ញារបស់ពណ៌ទឹកនោមបាទអញ្ចឹងខ្ញុំបាទក៏លើកប្រធានបទនេះយកមកចែកជួនផ្ដាល់ជាចំណេះដឹងដើម្បីឈានតរោការដោះស្រាយឲ្យបានត្រឹមត្រូវហើយជាពិសេសគឺថាតตอนពេលវេលាផងពីព្រោះអ្នកខ្លះគាត់អត់យល់អឺគាត់ចេះតែហើយករណីមួយចេះទៀតបើពេលខ្លះគាត់រកដំណោះស្រាយនោះគាត់អត់ត្រូវទៀតដល់អញ្ចឹងគាត់ចេះតអស់លុយកาะឱកាសច្រើនណា បាទអញ្ចឹងបងៗប្អូនៗអាចអញ្ជើញទស្សនានៅខ្សែវីដេអូមួយនេះបាទឥឡូវនេះមុននឹងចូលទៅដល់ខ្សែវីដេអូមួយនេះគឺខ្ញុំបាទបាទបរិធានបတ်តាក់ទងរឿងព័ត៌របស់ទឹកនោមហ្នឹងបាទខ្ញុំបាទក៏បង្ហាញបងៗប្អូនៗបាទ YouTube បាទក្រុមហ៊ុន NBC យ៉ាងមានប្រព័ន្ធផ្សព្វផ្សាយតាមរយៈ YouTube NBC ពលិសុខភាពបាទ NBC ជាភាសាអង់គ្លេសហើយដកគ្នាតិចទៅពលិសុខភាព បាទហ َيْ ភេកហ្នឹងក៏អញ្ចឹងដែរភេក EBC ពន្លឺសុខភាពបាទជាភាសាអង់គ្លេសណាអឺ EBC ជាភាសាអង់គ្លេសដកឃ្លាទៅគឺអសរខ្មែរវិញពន្លឺសុខភាពភេកហើយ YouTube ហ្នឹងដូចគ្នាបាទបាទមួយទៀតគឺភេករបស់ឈ្មោះរបស់ខ្ញុំប៉ាបាទផ្ទាល់តែម្ដងគឺប៉ាងលីហូវបាទហ្នឹងភេកដែរហើយនឹង Facebook ហ្នឹងក៏ប៉ាងលីហូវដែរបាទអញ្ចឹងបងៗបងប្អូនអាចទំនាក់ទំនង អ bon ja okay? ឺណែតេតងតាមប្រព័ន្ធពេចនឹងក៏បានឬក៏តេតងមកទ្រព្យសម្បត្តិផ្ដាល់ក៏បានហ្នឹងបើសិនណចាំបាច់តែត្រូវពីគ្រោះយបល់បាទបាទក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150នៅខាងក្រោយមុនទីពេតលុកសងចម្ងាយប្រហែលជា250ម៉ែត្របាទនៅខាងក្រោយឬក៏ខាងកើតពេលុកសងចម្ងាយប្រហែលជា250ម៉ែត្រណែតេតងប្រព័ន្ធទ្រព្យសម្បត្តិមាន012ឬ015 សូន12ឬសូន15ក្ដុយនោះ98 11 25មកខ្សែទៀតគឺ088ថែមលេខ8មួយទៀតក្ដុយដូចគ្នាដដែលគឺ98 11 25បាទអញ្ចឹងបងបងបងអាយអញ្ជើញទូរស័ព្ទណាហើយក៏អញ្ជើញស្គាល់លេខទូរស័ព្ទហ្នឹងងាយស្រួលនឹងដំណាក់ដំណងបើមានបញ្ហាសុខភាពណាដល់ស្រ័យមិនតាន់ចេញអញ្ជើញមករកក្រុមហ៊ុន ABC បាទ ហើយបើយកល្អគឺថាមករកក្រុមហ៊ុន NBC ផ្ទល់តែម្ដងកុំអោយខាត់ខាត់លួយខាត់កะអឺជាពិសេសចំណាយពេលវេលាដូចអតិថិជនយើងច្រើនណាស់ដែលគាត់អោនត្អូញត្អែពីរឿងការចំណាយខុសអានេះតាក់ទងរឿងការយល់ដឹងដែរហើយម្យ៉ាងទៀតពេលខ្លះក៏ពេលខ្លះគឺថាវាអត់ដឹងអញ្ចឹងទៅអាហ្នឹងវាជាបញ្ហាមួយណាយើងខ្វះព័ត៌មានអញ្ចឹងជួយប្រាប់តតគ្នាផងអឺឆែកមើល YouTube ໄວតា NBC ពលិសុខភាពឃើញហើយ បាទឥឡូវខ្ញុំបាទសូមលើកប្រធានបដនយោបាយជំរាបជូនបាទពណ៌របស់ទឹកណោមបាទតើពណ៌យ៉ាងម៉េចខ្លះទឹកណោមយើងហ្នឹងបាទវាពណ៌យ៉ាងម៉េចវាបង្ហាញយ៉ាងម៉េចអញ្ចឹងខ្ញុំបាទក៏លើកបាទប៉ុន្តែមុននឹងលើកពណ៌របស់ទឹកណោមហ្នឹងក៏មានចំណុចខ្លះដែលត្រូវលើកពយលជូនជាចំណេះដឹងខ្លះៗអញ្ចឹងបាទអញ្ចឹងទឹកណោមមានពណ៌ក៏គូគ្នាណាទឹកណោមមកលេងនិយាយរឿងទឹកណោមហ្នឹង បើសិនអង់គ្លេសហៅថា urine បាទ urine urinate បត់ជើងតូចឬក៏គេហៅថាជុះនោមយ៉ាងណា urination ណាបាទអឺទឹកនោមគឺជាផលិតផលបន្ទាប់បន្សំជាទឹកកើតចេញពីការសង្យកនៅក្នុងរាងកាយមនុស្សហើយនិងសត្វជាច្រើនណាទឹកនោមហូរពីតម្រងនោមទៅកាន់ផ្លោកនោមតាមបំពុងបង្ហូរនោមនិងចេញទៅក្រៅតាមបង្ហូរនោម បាទអញ្ចឹងយើងដឹងហើយយើងស្គាល់ហើយគ្រាន់តែជាការពន្យល់អូដឹងខ្លះចឹងទេណាទឹកនោមគឺជាផលិតផលបន្ទាប់បន្សំពីការសងយោគរបស់រាងកាយមនុស្សអឺយើងផឹកទឹកទៅណាពេលដែលយើងផឹកទឹកទៅហ្នឹងទឹកហ្នឹងវាទៅណាទឹកហ្នឹងវាទៅវាទៅទៅស្រូបចូលទៅក្នុងកោសិកាណាបាទស្រូបចូលទៅក្នុងកោសិកាហើយកោសិកាធ្វើការសងយោគធ្វើការសងយោគណា សੰយោគហ្នឹងគឺថាម៉េចមានន័យថាម៉េចសੰយោគហ្នឹងគឺថាចិញ្ចឹមចិញ្ចឹមកោសិកាហ្នឹងព្រោះកោសិកាវាត្រូវការទឹកត្រូវការសារធាតុចិញ្ចឹមប៉ុនត្រូវការអុកស៊ីហ្សែនឃើញទេអញ្ចឹងអាការសឹងអរិបិសាសជាទេថាសੰយោគបើយើងនិយាយថាកោសិកាវាផលិតទឹកដោយមនុស្សយើងអញ្ចឹងណាបាទហើយយើងមនុស្សយើងផលិតទឹកឃើញទេហើយទឹកហ្នឹងចូលទៅក្នុងខ្លួនយើងទៅណាទៀតទៅចិញ្ចឹមកោសិកាពួកយើងនោះនៅទៅលើកោសិកាហ្នឹងទេអញ្ចឹងសរុបរួមទៅបើយើងយល់ឲ្យស៊ីជ្រៅថាមនុស្សយើង វាពងទៅលើកោសកាទាំងអស់ហ្នឹងតើលោកតាលោកនិយាយព្រិមិតយើងហ្នឹងបើគុំតែមានកោសកាហ្នឹងគឺថាយើងមិនដឹងយ៉ាងណាទេគេណាអញ្ចឹងអាការផឹកទឹកយើងគឺយើងថាយើងផឹកហេសយើងផឹកទឹកប៉ុន្តែធៀបពិតគឺយើងផឹកហ្នឹងគឺទៅចិញ្ចឹមកោសកាណោះអញ្ចឹងអាកោសកាហ្នឹងវាផឹកទឹកដែរនេះវាផឹកទឹកដែលយើងឲ្យទៅហ្នឹងអញ្ចឹងទឹកហ្នឹងចូលទៅចែកទៅកាន់កោសកាទូចៗហ្នឹងហើយបន្ទាប់ពីវាផឹកទឹកមកវាមិនមិនសល់នៅទឹក ណាដែលដែលវាត្រូវបញ្ចេញចោលណាបាទអាណាដែលត្រូវចេញចោលអាចយ៉ាងអាទឹកនឹងត្រូវហូរមកឈាមបាទហូរចូលមកឈាមហើយហូរចូលទៅកាន់តម្រង់ណោមតម្រង់ណោមចម្រោះយកអាទឹកដែលដែលរាងកាយយើងមិនត្រូវកានឹងចេញណាហើយវាទៅជាទឹកណោមអញ្ចឹងទៅនិយាយទេបាទអញ្ចឹងអានឹងគឺទឹកទឹកដែលរាងកាយយើងមិនត្រូវកាទឹកនឹងអាទឹកដែលយើងលើសលើសឬមិនថាទៅលើសនេះគឺតែចង់និយាយថា ក uh, uh, th ារសងយោគជាផលិតផលបន្ទាប់បន្សំចេញពីការអឺសងយោគរបស់កោសកានឹងឯងនេះណាអានឹងអានឹងទឹកណូវមកអញ្ចឹងទឹកណូវមកគឺគឺយល់ណាយើងហូបទៅអញ្ចឹងអញ្ចឹងអាកោសកានឹងគឺស្រូបយកចិត្តទឹកថាថាខ្ញុំជាកោសកាមួយអញ្ចឹងខ្ញុំស្រូបយកចិត្តទឹកគេណាហើយស្រូបយកធ្វើការចិញ្ចឹមរាងកាយរបស់កោសកាចុះអាណាសอลវាប៉ដិញមកវិញទៅតាមឈាមអញ្ចឹងដែរ ហើយឈាមទៅកាន់តម្រងនោមអញ្ចឹងអាតម្រងនោមហូរចូលអាឈាមហូរចូលទៅកាន់តម្រងនោមតម្រងនោមជម្រោះបាទយកមកស្អាតទៅហើយមានក alé ទៅបង្ហូរធ្លាក់ទៅកាន់ផ្លោកនោមឃើញណាបាទទាំងកបោទាំងកកទាំងស្អីហ្នឹងហូរទៅធ្លាក់ទៅកាន់ផ្លោកនោមណាទៅកាន់ផ្លោកនោមហ្នឹងពេញផ្លោកនោមទៅផ្លាក់សាច់ដុំផ្លោកដុំវាក៏ច្បាច់ណាច្បាច់ទៅវាហើបហូរទៅឯទាំងអស់ចេញទៅក្រៅឃើញណាអញ្ចឹងយន្តកម្មនៃដំណើរការរាងកាយរបស់យើងអញ្ចឹងណាអញ្ចឹងទឹកន ដែលត្រូវកើតចេញពីការសងយោគរបស់កោសិកាណែតាមពិតមិនមែនមិនមានតែទឹកនោមទេបាទបាទមានទឹកនោមមានច្រើនទៀតនៅកាកសម្ណលបាទកាកសម្ណលសងយោគរបស់កោសិកាទៀតណែនេះយើងនៅសល់កាកសម្ណលទៀតហើយកាកសម្ណលក្នុងឈាមទៀតណែត្រូវសិក្សាឲ្យស៊ីជ្រៅអានេះគេហៅពូពូអ៊ីយ៉ងអ៊ីត្រូសែនណែនិយាយជ្រៅទៅអ៊ីយ៉ងអ៊ីត្រូសែនបាទយើងនិយាយថាក្អែលក្នុងឈាម ក្អែលក្នុងជាមឹងសួរតែជាមិចមានក្អែលជាមឹងវាគ្មានក្អែលតែប៉ុន្តែអាហ្នឹងគឺជាការសំណលគេហៅអ៊ីយ៉ុងអ៊ីទូសែនហ្នឹងកើតចេញអំពីផលិតផលបន្ទាប់បន្សំបន្ទាប់ពីកោសិកាសង្យកនៃសារធាតុដំបន់ទឹកអុកស៊ីសែនហ្នឹងដែរឃើញទេហើយមិនមែនមានតែប្រដឹងទេណាតែច្រឡំថាមានប្រដឹងមានមួយទៀតគឺអ៊ុស្មានណែឃើញទេអ៊ុស្មានទៀតគេហៅកាបូដ្យូអុកស៊ីដអ៊ុស្មានហ្នឹងក៏កើតឡើងដែរកើតឡើងចេញពីជាជាផលិតផលបន្ទាប់បន្សំ ដែលកើតចេញពីកោសកាដែរណាត្រូវយល់អញ្ចឹងណាបាទកោសកាសំយោគរបស់ផលិតបាននៅអ៊ូស្មាន់អ៊ូស្មាន់ហ្នឹងគឺសំយោគណាអ៊ូស្មាន់ហ្នឹងត្រូវបាននាំចេញណាទៅកាន់ភ្លើទាំងហើមនេះយើងដកទាំងហើមចេញណាអាហ្នឹងកាបូនឌីអុកស៊ីតហើយបាទអ៊ូស្មាន់កាបូនិកណាគេហៅថាកាបូនឌីអុកស៊ីតអញ្ចឹងផលិតផលបន្ទាប់បន្សំដែលដែលដែលត្រូវបានសំយោគណាដោយកោសកាហ្នឹងវាមានអ៊ូស្មាន់វាមានអ៊ីយ៉ុងអ៊ីទុលសែនវាមានពពុះទឹកហ្នឹងណា ទឹកនឹងទឹកនោមនឹងឯងគេទេគេទេយើងយើងក៏អាចដែរហើយតាមពិតយើងហើយនឹងកោសកាវានៅជាមួយគ្នាហ្នឹងឯងបាទយើងហើយកោសកាជាមនុស្សតែមួយហ្នឹងឯងយើងវារសនៅពឹងលើគេអញ្ចឹងបានថាបើយើងយល់ច្បាស់យើងពឹងទៅលើកោសកាទាំងស្រុងហើយយើងអត់គិតចិញ្ចឹមអត់គិតថែតម្កកោសកាគិតទៅរយណែដោះបាទគិតខុសហើយទាំងអស់មនុស្សនៅក្នុងខ្លួនរອບលៀនមនុស្សនេះมันព្រមជួយចិញ្ចឹមជួយកែឆ្នៃជួយបំពន់ឲ្យល្អទេយើងទៅរយចិញ្ចឹមឯណា អ្នកចិញ្ចឹមមនុស្សនិងក្រៅឯណានោះហ្នឹងអនុមោទ្យអឌ្យូលអឌ្យូលគោលធ្នាក់ហ្នឹងបាទគោលធ្នាក់ហ្នឹងបាទអញ្ចឹងស្ដាប់ឲ្យតរណាទឹកនោមគឺជាផលិតផលបន្ទាប់ពីសំកើតចេញពីណាកើតចេញពីពីពីកសង្យកណានៅក្នុងរាងកាយរបស់មនុស្សនិងសត្វជាច្រើនបាទសត្វក៏អញ្ចឹងសត្វជាពិសេសសត្វថនិកសត្វសត្វចិញ្ចឹមគោដោយទឹកដោះ បាទបភាសាមួយចំនួនអត់មាននោមទេណាបាស្យអាចមាននោមទេប្រយ័ត្នបាទអឺអានេះជាធម៌វិជ្ជារបស់វាវាអត់មានផ្លូវនោមរបស់វាទេបាស្យណាបាទសត្វចាបសត្វអីប៉ុន្តែពពុះទឹកទាំងអស់ហ្នឹងវាត្រូវសង្កយោគបំលែងទៅជាពពុះអឺអាស៊ីតយូរិកណាទៅជាລະບົບរបស់សត្វណាអាអាសអសហ្នឹងព្រោះអឺអាសអស កាវពអសរបស់លិមូររបស់សัตว์ណាសត្វចាបសត្វអីហ្នឹងអាហ្នឹងជាយូរីកអាស៊ីតដែរណាអាហ្នឹងនិយាយសត្វវិញហើយអឺការដែលមានសំណើមហ្នឹងគឺទឹកនោមសត្វហ្នឹងតែវាមិនមានផ្លូវនោមដូចមនុស្សដូចអីទេបាទបើទៅសួរសត្វផឹកទឹកគេផឹកដូចគ្នាផឹកដែរតែគ្រាន់តែធម្មជាតិវាមិនមានបាទទឹកនោមហូរពីតម្រងនោមទៅកាន់ផ្លោកនោមតាមបំពង់បង្ហូរនោមណាបំពង់បង្ហូរទឹកនោមតែចេញទៅលើមកយើងមានតម្រងនោមលើពីរណែហើយវាត្រូវហូរទម្លាក់មកគេណា ទៅកាន់ផ្លោកនោមនឹងចេញដល់ក្រៅតាមមងហូនោមហ្នឹងទឹកនោមណាបាទទឹកនោមមានពណ៌អញ្ចឹងយើងយើងមើលមើលថាតើវាយ៉ាងម៉េចខ្លះណាតើទឹកនោមភតុកតដល់អ្វីខ្លះឥឡូវនិយាយពីទឹកនោមភតុកតដល់អីខ្លះបាទអញ្ចឹងសួរទឹកនោមតុបតុបតដល់មានអីខ្លះផឹកទឹកនោមណាមានមានផឹកសួរផឹកទឹកនោមគ្រូសាស្ត្រទេអើវាមានវាមានប្រភេទទឹកនោមខ្លះវាបង្កបញ្ហាបើអ្នកដែលមានសុខភាពល្អមិនមិនគ្រូសាស្ត្រអីទេ ແລະបណ្ដាកាផឹកម្ដងមកកាលវាមិនក្រោធណាបើនេះយើងចង់និយាយបើយើងផឹករាល់ថ្ងៃអានោះអត់បានដែរបាទឧទាហរណ៍តែបើយើងដាច់សង្វែងឧទាហរណ៍នេះណាបើយើងថាទៅណាតំបន់ដល់ត្រាក់គ្មានទឹកផឹកសោះបាទអានោះអាចផឹកបានបាទទៅទៅដំណាក់ទៅកន្លែងណាដែលអត់មានទឹកផឹកណាចង់និយាយអញ្ចឹងណាពីព្រោះដើម្បីបំពេញជាទឹកមនុស្សយើងកាលណាវាអត់ទឹកវាត្រូវបំពេញណាអញ្ចឹងវិញអត់មានឯផឹកផឹកទឹកនោមបានណាប៉ណ្ណិសុួរថាក្រោធដែរវាម្ដងមកកាលវាមិនក្រោធដែរ បាទលើកលែងដែលយើងផឹករាល់ថ្ងៃមកអាគ្រូត្រាក់បាត់ហើយព្រោះអានឹងជាកាកសម្ណល់ដែលបំរៀងកាយបំពេងយើងយើងមើលឃើញហ៎បាទអញ្ចឹងក្នុងទឹកដុំមានអីខ្លះដែរនេះតើទឹកដុំផ្ទុកតដោយអ្វីខ្លះនៅទឹកដុំមានទឹកណ៎មានទឹកយើងហ្នឹងអាទឹកយើងផឹកហ្នឹងវាវាវាសេះសល់វាចម្រាញ់វាសង្យកមកមានជាតិអ៊ុយរេណ៎យូរេហ្នឹងជាតិអ៊ុយរេហ្នឹងជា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 តិកាកណេះគេណាជាការសង្យកទៅពពុះអាមីណូអាស៊ីតណ៎អាជាតិអ៊ុយរេហ្នឹងជាការបំឡែង ឬក៏ជាលទ្ធផលកើតចេញអំពីការសំយោគអាមីណូអាស៊ីតឃើញទេមានជាតិអំបិលមានជាតិក្រេអាទីនីនណាពួកហ្នឹងគេធ្វើតម្ងន់នោមមកកាលណាវាលើសពួកហ្នឹងហើយពួកទាំងអស់ហ្នឹងមិនមិនចាំបាច់តែពួកក្រេអាទីនីនមួយទេពួកសារធាតុផ្សេងផ្សេងជាចិនជាតិអ៊ុយរេជាតិម៉ាកណូហ្នឹងដែលគេធ្វើតម្ងន់នោមខោងខោគេធ្វើអាហ្នឹងបាទអញ្ចឹងចេញពីការសំយោគអាមីណូអាស៊ីតជាតិអំបិលណាជាតិក្រេអាទីនីនអាម៉ូន្យាណាអាម៉ូនីយ៉ាហ្នឹងដែលប្រសាងលះថាអាម៉ូនីយ៉ា បាទនឹងសារធាតុពណ៌ដែលបំបាយពីក្របឈាមក្ហមដែលផ្ដល់ពណ៌របស់ទឹកនោមនឹងសារធាតុច្រើនទៀតឃើញទេទឹកនោមពណ៌លឿងដោយសារអីមិនអញ្ចឹងពណ៌លឿងហ្នឹងទឹកនោមពណ៌លឿងជាទូទៅអានឹងជាធម្មតាពណ៌លឿងហ្នឹងគឺក្របឈាមក្ហមដែលវាបំបាយបាទធម្មតាអឺក្របឈាមក្ហមរបស់យើងអឺគឺមានគឺគឺមានអាយុកាល120ថ្ងៃ3ខែអញ្ចឹងវាទៅកលែងខ្លាវមក ណែទៅទៅកលែងថ្លើមពេលពេលដែលទៅថ្លើមហ្នឹងគឺទៅប umbai ចាហ្នឹងបាទត្រូវត្រូវថ្លើមយើងធ្វើកកើតប umbai អាពពោះក្រពះឈាមក្រហមរបស់យើងហ្នឹងហើយវាคลายទៅជាសារធាតុមៀងយ៉ាងគេហៅថា bilirubin អា bilirubin ហ្នឹងគឺជាសារធាតុពណ៌លឿងនេះណាសារធាតុពណ៌លឿងអូខេណាបាទហើយអញ្ចឹងហើយអាពពោះពណ៌លឿងនេះវាហូរមកទឹកនោមហ្នឹងឯងដល់ហូរមកទឹកនោមទៅវាទៅពណ៌របស់ទឹកនោមគឺអញ្ចឹងជាក្រពះឈាមក្រហមហ្នឹងអានេះជាក្រពះឈាមក្រហមយើងណា បាទអញ្ចឹងបន្ទឹកនោមហ្នឹងមានពណ៌លឿងអញ្ចឹងឯងកាលលើឆ្ងល់តាមម៉េចបន្ទឹកនោមពណ៌លឿងអានេះគឺពណ៌បែបហ្នឹងណាបាទបាទអញ្ចឹងចង់បកស្រាយជូនអញ្ចឹងណាអញ្ចឹងទឹកក្នុងក្នុងបន្ទឹកនោមមានច្រើនណាស់មិនមែនមានប៉ុណ្ណឹងទេមានទឹកមានជាតិអ៊ុយរេមានជាសារធាតុសಂយោគមកពីពពក់អាមីណូអាស៊ីតមានជាតិបាល់មានជាតិគ្រេអាទីនីនមានអាម៉ុញាក់និងសារធាតុពណ៌ណាដែលជាការបំភ្លៃរបស់ក្រពះជាម្គហមដែលផ្ដាល់នឹង ឲ្យពណ៌របស់ទឹកនោមហ្នឹងហើយនឹងសារធាតុច្រើនទៀតមែនមានបែបហ្នឹងណាបាទមានតាំងពី uric acid ក៏មាននៅក្នុងហ្នឹងមានតាំងពីពួកเอ่อ bilirubin ក៏មាននៅក្នុងហ្នឹងពពួកច្រើនបាទច្រើននៅក្នុងហ្នឹងទឹកនោមហ្នឹងណាអាហ្នឹងនិយាយដោយខ្លីថាក្នុងហ្នឹងគឺសុទ្ធតែជាសារធាតុដែលត្រូវរាងកាយយើងបបែកចេញមកវាត្រូវទៅហូរចេញទៅតាមទឹកនោមហ្នឹងបើអត់មានក alé ញបង្ហូរចេញទៅកាកសំណល់ហ្នឹងវាហូរទៅឯណាកើត បាទមានហូតណាកើតទេដូចរោងចក្រមួយបើសិនវាអត់មានលំហូរចិញ្ចឹមនៅពពុះគេហៅថាផលិតផលបន្តបិសសំនៅសារាធិរគីមីជាតិពុលជាងពីរោងចក្រហ្នឹងហៅថារោងចក្រมันផ្ទុះมันនៅណែនប៉េះហ្នឹងហើយណែវាត្រូវតែមានកលៃបង្ហូរចិញ្ចឹមតាមគោការអញ្ចឹងទៅណែចំណែកមនុស្សយើងក៏អញ្ចឹងដែរមកដូចគ្នាអញ្ចឹងណែដូចផ្ទះយើងបើមិនមិនសើធ្វើលੂបង្ហូរកាកសំណល់ចោលទុកនៅណាណែมันគួរថ្នាក់ហើយនៅណែនពេញហ្នឹងហ້ອຍ nghe đấy đối với này chẳng bạn chẳng t ึก nộm nó có chia cái loại này để penghu chầu nọc ạ សំណល់ đấy này cái hàu phụ phụ waste neng này by product waste phụ phụ cả សំណល់ neng đó ba ba hóa học chữa này cái ammonia sulfate sul na phosphate phosphate chloride magnesium calcium potassium creatinine uric acid urea này t ึก nghen 95% t ึก នៅក្រៅមានមានភាករយតិចតិចតិចណាទៅតាមទៅតាមហ្នឹងបាទអញ្ចឹងក្នុងទឹកដុំហ្នឹងសបូរសបូរសារជាតិអាហ្នឹងមិនតាន់យើងកាល់ស្យូមមិនមានកាល់ស្យូមអាហ្នឹងគឺកកហ្នឹងណាអាកាល់ស្យូមកកហ្នឹងក្បោហ្នឹងអាហ្នឹងហៅកាល់ស្យូមហើយពួកកាល់ស្យូមហ្នឹងកាល់ស្យូមអឺដែលដែលរាងកាយយើងមិនត្រូវការទេអាហ្នឹងគឺកាល់ស្យូមថ្មណាកាល់ស្យូមក្បោកាល់ស្យូមដៃអាហ្នឹងបាទអញ្ចឹងបានការហូបទឹកមិនស្អាតនេះវាសបូរទៅដោយកាល់ស្យូមហ្នឹងហើយអាហ្នឹងប្រឈមគ្រោះតម្រ ប្រជុំគ្រោះដំណងនោមអញ្ចឹងការទទួលទានទឹកត្រូវតែស្អាតណាទឹកត្រូវទទួលទានឲ្យបានគ្រប់គ្រាន់ហើយត្រូវតែស្អាតបើមិនស្អាតទេបញ្ហាណាតើយើងឈឺនោមនៅពេលណានេះជាតែលើកជានេះឲ្យមានការយល់ដឹងណាបាទយើងឈឺនោមនៅពេលណាមនុស្សយើងឈឺនោមឬក៏រន់នោមហ្នឹងខ្លះយើងថាអញ្ចឹង នៅពេលនៅពេលដែលទឹកនោមហូរពេញផ្លោកនោមប្រព័ន្ធប្រសាទបញ្ជូនសញ្ញាទៅកាន់គូក្បាលដែលជំរុញឲ្យសាច់ផ្លោកសាច់ដុំផ្លោកនោមចាប់ផ្ដើមកន្ត្រាក់និងសហការជាមួយនឹងសាច់ដុំបង្គូនោមរុញចរន្តទឹកនោមចេញមកក្រៅបាទទឹកនោមវាហើមក៏មកពីលើយ៉ាងឥឡូវមិនរូបមែនទេទឹកនោមវាមកពីលើមើលរូបឃើញអត់បាទអ្នកមើលរូបទេបាទពេលដែលហូរមកពីតម្រងនោមយើងនៅឯក្រៅនេះនៅក្រៅចកេះ បាទតម្ងងនោមលើនេះកុំយល់យល់ថាតម្ងងនោមលើមុខមុខប្លោកនោមតាអញ្ចឹងពេលហោមកពេញពេលដែលហោមកពេញហ្នឹងគឺថាពេលហ្នឹងសាច់ដុំប្លោកនោមវាកត្រៈវាបញ្ជូនសញ្ញាមកកាន់គូក្បាលសិនណាអ្ហ៎អញ្ចឹងអាគូក្បាលយើងហើយនឹងអារៀងកាយយើងវាតគ្នាណាវាឲ្យសញ្ញាគ្រាទៅវិញទៅមកព្រោះមិនប្រព័ន្ធប្រសាទបាទប្រព័ន្ធប្រសាទហ្នឹងបញ្ជូនសញ្ញាមកថាអូតម្ងងពេញប្លោកនោមអាអញ្ចឹងគូក្បាលបញ្ជាទៅវិញចាច់សាច់ដុំហ្នឹងចាប់ដើមកត្រៈយ៉ាងកត្រ អីកត្រាក់ទៅសហការជាមួយនឹងអាសាច់ដុំពងហួរនោមហ្នឹងចាប់ដើមកត្រាក់ដូចគ្នាអញ្ចឹងទៅបង្ហើបបន្តិចតិចតិចនោមអស់អញ្ចឹងមកផ្លោកនោមនោមអស់ឃើញទេអាហ្នឹងយើងនិយាយសុខភាពយើងធម្មតាណាដែលអត់មានបញ្ហាសុខភាពអញ្ចឹងមកផ្លោកនោមនោមឲ្យអស់បណ្ដោយហើយបានទឹកហ្នឹងចាប់ដើមហូរមកទៀតបន្តិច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 អញ្ចឹងទៅបាទពេញផ្លោកនោមតិចនោមតិចអញ្ចឹងទៅឃើញទេអាហ្នឹងអាស្រ័យទៅលើការហូបទឹករបស់យើងផងដែរបើយើងហូបទឹកច្រើនវាមកច្រើនមក បន្ទាយវាអាស្រ័យលើចេះទឹកទឹកដែលត្រូវបាទទឹកដែលត្រូវហូរមកហ្នឹងវាអាស្រ័យទៅលើព្រោះទឹកវាមាន phlâu ពីរតែចៃចេញ phlâu ទី1គឺញើសអាញើសហ្នឹងក៏ចិត្តទឹកដែរណាវាត្រូវចេញទៅតាមញើសនៅពេលដែលញើសវាអត់ស្ូវចេញវាអត់មាន phlâu ចេញទេវាចេញទៅតាមធ្លើតែមួយគាត់គឺតម្រង់ណោមអញ្ចឹងបានអ្នកខ្លះក៏ថាដូចជាមិនស្ូវណោមខែក្ដៅអត់ស្ូវណោមហូបទឹកច្រើនដែរ ណាប៉ុន្តែពលកម្មបែកញើសជាប់អានឹងគឺវាបង្អន់នោមមកឲ្យតាមផ្លូវនោមបង្អន់ហើយតែបើខែតិចជាក់ដែលយើងអត់ញើសអញ្ចឹងនោមវាត្រូវមកទាំងអស់វាអត់បែកញើសដល់អត់បែកញើសទឹកនោមវាត្រូវទៅផ្លូវផ្លូវនោមនឹងទៅទាំងអស់ឯងឃើញទេអានឹងមិនបាច់ឆ្ងល់ទេអានឹងជារឿងធម្មតាទេណាបើយើងមិនទៅចេញតាមញើសចេញតាមទឹកនោមប៉ុន្តែបើបានបែកញើសអានឹងជាការល្អពីព្រោះដើម្បីទាញជាតិពុលផងទាញជាតិពុលនៅក្នុងខ្លួននឹងចេញផង ជាតិពុលបើទៅចេញតាមយើងនឹងផងដែរហើយនឹងចេញតាមតាមតម្រង់ណោមហ្នឹងហ่ะតាមផ្លូវណោមហ្នឹងហ่ะគេនេះអញ្ចឹងពេលទឹកណោមពេញផ្លោកណោមអាសាច់ដុំក៏ចាប់ដើមកត្រាបញ្ជូនសញ្ញាគូក្បាលគូកាត់វាជាវិញធ្វើឲ្យសាច់ដុំមកកត្រាកត្រាកត្រាថាហើមកណោមអស់គេមកផ្លោកណោមណោមអស់ណោមមិនអស់វាអាស្រ័យទៅលើបើមិននិយាយពីមនុស្សប្រុសណោមមិនអស់វាតេតងរឿងក្ពិញប្រូស្តាតណែរីកក្ពិញប្រូស្តាតអាហ្នឹងមិននិយាយមនុស្សប្រុសហើយបើមនុស្សស្រីណោម អានឹងមានមានជំងឺមួយទៀតគេហៅជំងឺផ្លោកនោមវ}]ឬក៏ផ្លោកនោមបាទយាថាវ}]ឬក៏វាបាត់ខុសប្រកដីចាស់ទៅណាអឺអាចមានជំងឺនឹងដល់អញ្ចឹងទៅអូម៉ារ៉ាផ្លោកនោមវាមូលល្អអញ្ចឹងដល់ពេលវាអត់មូលល្អអញ្ចឹងវាវ}]ទៅមកខាងអញ្ចឹងទឹកនោមអត់មកអស់វាដកនៅជាប់នឹងឯអានឹងប្រឈមការរលាកណាប្រឈមការរលាកបាទអានឹងគេហៅជំងឺរបស់ស្ត្រីវ័យចាស់ចាស់ដែលពិបាកនោម អ <laughs> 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 <cười 000> ឺនោមអត់អស់ហើយនោមនេះតែកាលណានោមអត់អស់ទឹកនោមវានៅត្រាំក្នុងហ្នឹងវាអាចលាកវាលាកប្លោកនោមទៀតគេដែរហើយជួនកាលវាជ្រាបចេញទឹកនោមមួយទៀតក៏មានដែរអញ្ចឹងបានថានេះជាជំងឺរបស់អឺមនុស្សស្រីប៉ណ្ណិចាស់ចាស់គ្នាៗមិនស្អើមានជំងឺចឹងចឹងមិនស្អើមានជ្រើចាស់ចាស់ណាអាហ្នឹងរឿងនេះខ្ញុំបានពន្យល់ហើយនៅក្នុងអឺចំណុចមួយដែលយើងហៅថា Systole ហ្នឹងជំងឺ Systole ហ្នឹងគឺជាជំងឺដែលប្លោកនោមវាប្លោកនោមវាចណារបស់ស្ត្រីណា បាទហ្ន another... well, ឹងអាហ្នឹងពិបាកណោមរបស់ស្ត្រីគឺផ្លូវហ្នឹងប៉ះដល់មនុស្សប្រុសយើងអត់ទេពិបាកណោមរបស់មនុស្សប្រុសគឺតាក់តងតែរឿងក្ពិញប្រូស្តាតឃើញទេហើយក៏តាស្ត្រីក៏អត់ពែប៉ុននឹងបញ្ហារឿងឆ្លងតលេអីហ្នឹងច្រើននេះក៏អាចប៉ះពាល់ទៅដល់អាជំងឺផ្លោកណោមយាផ្លោកណោមដកទឹកហ្នឹងដែរណាបាទបាទអាហ្នឹងនឹងចង់និយាយពីជំងឺរបស់ស្ត្រីហ្នឹងបាទហើយខ្ញុំបានណែនាំរបៀបព្យាបាលអីយ៉ាងម៉េចអាហ្នឹងក្នុង YouTube ហ្នឹងបងហៅរួយហើយ អឺໄឆមើលតើបាទអញ្ចឹងអញ្ចឹងយល់ហើយណាតាក់តងទៅរឿងថានោមនោមណែយ៉ាងម៉េចដល់រាន់នោមឈឺនោមហ្នឹងវារបៀបម៉េចម៉េចបានយើងឈឺអញ្ចឹងយើងពេញប្លោកនោមមកទឹកនោមសាច់ដុំក៏ត្រាក់ហើយហ្នឹងបាទបាទឥឡូវចូលទៅដល់ពណ៌របស់ទឹកនោមនឹងជំងឺណែចូលដល់ចំណុចសំខាន់ណាឥឡូវទឹកនោមពណ៌យ៉ាងម៉េចណែអឺទីមួយយើងហៅថាទឹកនោមហ្នឹងអត់មានពណ៌ដែល no color ឬក៏ transparent color of urine បាទទឹកណោមអត់មានពណ៌ទេពណ៌ពណ៌សអត់មានពណ៌ហ្នឹងបានហៅថាពណ៌វាទៅសអញ្ចឹងណាបាទបង្ហាញថាអ្នកមានចំនួនទឹកក្រုပ်ក្រន់ឬក៏ច្រើនបន្តិចអាចកាត់បន្ថយទឹកមកវិញបានបង្ហាញថាគ្មានជំងឺកាលណាទឹកណោមយើងពណ៌សមានន័យថាយើងហូបទឹកច្រើនបាទយើងហូបទឹកច្រើនទឹកហ្នឹងវាវាច្រើនហើយវាអាចចូល4 4លីត្រអីហ្នឹងអញ្ចឹងពេលទឹកណោមច្រើនបានន័យថាអឺ អាទឹកសឹងយកពីរាងកាយនោះមិនស្អុយមានអញ្ចឹងវាសម្បូរទឹកក្នុងឈាមទឹកក្នុងឈាមក៏ត្រូវក៏ត្រូវហូរមកតម្រងនោមលើកដូចគ្នាដែរឃើញទេតែចម្រោះចោលដូចគ្នាដែរឃើញទេអញ្ចឹងទឹកទឹកនោះវានឹងថ្លាយ៉ាងសអញ្ចឹងណានឹងអ្នកហូបទឹកថ្លាអញ្ចឹងទេអញ្ចឹងហើយសុខភាពវាអត់មានអីចោលទេអាហ្នឹងអូបាទគ្រាន់តែថាអឺយើងអាចកាត់បន្ថយបន្តិចមកវិញក៏បានណាបើសិនក្នុងករណីអញ្ចឹងឬក៏យើងហូបតាមតម្រូវនឹងក៏បន្តបន្តអីដែរគ្រាន់តែថាវានោមញឹកអញ្ចឹងណា អឺអាហ្នឹងវានោមច្រើនណហូបទឹកច្រើននោមច្រើនណមនុស្សយើងវាទៅតែអញ្ចឹងបាទទី2 Pale straw color of urine បាទមានន័យថានោមទឹកនោមហ្នឹងគឺពណ៌លឿងដែរពណ៌លឿងស្រាលណលឿងស្រាលលឿងណពណ៌ដូចចំបើងស្ងួតណអាពណ៌រៀងលឿងអញ្ចឹងបើថាมันលឿងខ្លាំងអីណលឿងស្រាលណបង្ហាញថាអ្នកមានចំនួនទឹកក្រូក្រានធម្មតាសុខភាពធម្មតាអត់អីទេអាហ្នឹងជារឿងធម្មតាបាទអញ្ចឹងក្នុងអញ្ចឹងអញ្ចឹងគឺសោះតែអត់អីហើយ ណ៎រឿងស្រាលលឿងរាងចាស់បន្តិចអីក៏អីដែរហ្នឹងបាទมันជាចោតអីទេហើយសហ្នឹងក៏អីដែរអាហ្នឹងសិនតែបង្ហាញពីសញ្ញាល្អឯក្នុងចំនួនប្រមាណហ្នឹងទី3 transparent yellow color of urine ណ៎លឿងថ្លាណ៎លឿងថ្លាណ៎អ្នកមានចំនួនទឹកគ្រប់គ្រាន់ធម្មតាខុសណ៎សុខភាពធម្មតាឃើញណ៎អត់មានអីទេអាហ្នឹងវាជារឿងធម្មតាទឹកនោមរឿងពណ៌លឿងហ្នឹងឯងណ៎លឿងខ្លាំងឬរាងស្រាលតិចហ្នឹងដោយសារចំនួនទឹកហ្នឹងវាច្រើនដែរ ក្លះមសៅស្រាលប្រមាណដោយសារទឹកនោមចំនួនទឹកនឹងរៀងស្ទើរបន្តិចប៉ះនៅក្នុងនៃក្រុមក្រាន់ដែរតែក្រុមស្ទើរហើយបើទៅសដែរហ្មងអានឹងទឹកច្រើនដែរហ្មងបាទអាចកាត់បន្ថយវិញខ្លះក៏បានដែរអឺទឹកអាចត្រឹមអឺ2លីត្រកលាស់ទៅ3ល្មម3លីត្រចុះដែរល្មមមួយថ្ងៃបាទអាចអាចប៉ុណ្្នឹងបានដែរណែណែក្លាស់ហូប4 5លីត្រអីវាវាច្រើនពេកវាបំផាដែរច្រើនពេកបើបញ្ហាមួយនោមនោមយក បាទយើងហូបច្រើនពេកច្រើនពេកក៏វាមិនសូវល្អសម្រាប់សុខភាពរបស់ man ដែរការណាស់យើងហូបច្រើនជ្រុលណាស់តិចពេកក៏អត់ល្អហ្មងបាទតិចតិចអានឹងគ្រោះថ្នាក់ហូបតិចតិចនឹងគ្រោះថ្នាក់បាទហូបច្រើនជ្រុលអានឹងវាចោតគឺបត់ជើងតូចនឹងវាច្រើនតែប៉ុណ្ណឹងបាទចូលទី4ទី4 dark yellow color urine ណាស់ពរលឿងខ្លាំងឬក៏លឿងចាស់បើសិនលឿងខ្លាំងលឿងចាស់នេះអានេះអានេះជាបញ្ហាដែរសញ្ញាបញ្ជាក់ថាយើងមានចំនួនទឹកតិចហើយ បាទចំនួនទឹកទឹកណាទឹកទឹកនឹងអត់អត់ច្រើនទេអញ្ចឹងគឺបើកើលការហូបទឹកហើយដោយសារតែការមិនហូបទឹកច្រើននឹងអីដែលនាំឲ្យជាតិពុលក្នុងនឹងច្រើនដែលពង្រហូរជាតិពុលមកវាអត់ព្រោះឲ្យដូចខ្ញុំបាននិយាយអញ្ចឹងសារធាតុផ្សេងផ្សេងទាំង lain នៅក្នុងទឹកនោមហ្នឹងនិយាយបញ្យល់ដល់ខាងដើមអឺវាជាសារធាតុដែលរាងកាយរបស់យើងបំបែកមកអញ្ចឹងបំបែកមកវាត្រូវហូរចោលជាមួយទឹកនោមដល់ពេលយើងហូបទឹកតិចអាការហូរចោលវាមិនអស់ បាទការហូរចោលវាអស់ចឹងវានៅក្នុងក្នុងអីក្នុងឈាមនឹងឯងក្នុងឈាមហ្នឹងឈាមយើងក៏មិនល្អដែរអញ្ចឹងបានគេឲ្យយើងទទួលទានទឹកឲ្យបានគ្រប់គ្រាន់ដើម្បីអីដើម្បីពងហូរនៅអាពោះជាតិពលមកច្រើនគុំគុំឲ្យនៅក្នុងឈាមច្រើនពេកណាបាទហ្នឹងចាំបកយល់ជូនអញ្ចឹងអញ្ចឹងទី4គឺទឹកនោមពណ៌លឿងចាស់ណាអាហ្នឹងមិនមិនល្អទេណាក្បាស់ជាតិទឹកណាទី5ទី5គឺអឺ Amber or Honey color of urine ទឹកនោមពណ៌ដូចទឹកឃ្មុំ ប uh, uh, ាទរឿងរឿងមើលតើរឿងពតទៅខ្មុំដឹងហើយវារឿងអឺអ្ហកពោដូចငើភ្លឹងងើភ្លឹងអាហ្នឹងដឹងហើយរឿងកំហ ோம் បាទរឿងកំហ ோம் បាទរឿងកំហ ோம் ខាប់ហ្នឹងជិះសញ្ញាណាខ្វះជាតិទឹកឬមានកកកមានគ្រោះណាជាសញ្ញាដែលខ្វះជាតិទឹកអាចមានកកមានគ្រោះឃើញទេអញ្ចឹងបើសិនក្នុងកាលណីទឹកនោមយើងពណ៌យ៉ាងចឹងអាហ្នឹងគឺយើងត្រូវបកើនការទទួលទានទឹក ហើយបើយល់ល្អទេដោះស្រ ாய் ចេញខ្លះទៅបើសិនក្នុងករណីករណីវាអញ្ចឹងអញ្ចឹងយើងមានផលិតផលជួយដោះស្រ ாய் ចេញខ្លះទៅដោយជីទឹក ক্লো រ៉ូហ្វីលអីប្រកែអាហ្នឹងអញ្ចឹងបើខ្ញុំជាណែនាំមករឿងទឹក ক্লো រ៉ូហ្វីលហ្នឹងប្រើប្រាស់គឺថាល្អហ្មងអាទឹក ক্লো រ៉ូហ្វីលហ្នឹងបាទថ្ងៃនេះអត់បានដាក់ផឹកទេដាក់ទឹកតេហ្មងគេណាហ្នឹងគឺគឺហូបអូលៀងលៀងសារណាលៀងអាតម្រងនោមល្អឡាបាទអញ្ចឹងនឹងចង់បញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបណាបាទចូលទី5 sirap of brown ale color of urine ba នេះអានេះជាទឹកនោមពណ៌ក្មៅហ្មងបាទពណ៌ពណ៌ដូចទៅជាទឹកសារោទៅទៅទៅពណ៌ឡើងចង់បាទក្មៅអាហ្នឹងបាទអឺបង្ហាញថាអ្នកមានជំងឺថ្លើមឬលេកថ្លើមឬក្រឹងថ្លើមបើកាលណាមានជំងឺថ្លើមហ្នឹងគឺបាទលេកថ្លើមបើថ្លើមធ្វើកោតសើចបានដល់ថ្លើមធ្វើកោតសើចបានអាកើបំបៃតងក្របឈាមក្រហមក៏អត់សើចប៉ាកែដែរដូចនេះទឹកនោមវាចេញមកអញ្ចឹង ឃ okay, uh, uh, ើញណាប uh, ាទទី6គឺថា ਫੋ មីយូរិនទឹកនោមពពុះបាទសម្រាប់អ្នកទឹកនោមពពុះអ្នកឃើញក្នុងរូបហ្នឹងដឹងហ่ะចឹងអាទឹកនោមពពុះនេះយ៉ាងម៉េចมันមានអវ័យជាបង្កបញ្ហាទេបើកំពុងនោមបាញ់ខ្លាំងចឹងនិយាយថាឧទាហរណ៍ជួនកាលយើងពពុះដែរប៉ុន្តែដោយសារអឺយើងនោមទៅកំពុងនោមវាបាញ់ខ្លាំងចឹងពពុះហើយទឹកអូបាទធម្មតាទឹកនោមវាវាមិនដូចទឹកសុតយើងធម្មតាឯណា ទឹកដោះវាជាកាក់សំណល់ដល់អញ្ចឹងទៅវាអាញ់នឹងមានពពុះបន្តិចតិចស្រាច់រួយស្រាច់ហើយតែបើសិនតែទឹកកុំគេហៅសម្ពីតបាញ់ខ្លាំងយើងណោមមកវអញ្ចឹងទៅវាកើតពពុះហើយនេះហ្នឹងមួយអាហ្នឹងវាអត់ចោតទេរឿងធម្មតាទេប៉ុន្តែអាចចោតមួយទៀតបើសិនពពុះហ្នឹងគឺថាទៅបាញ់តិចអីក៏នៅពពុះដែរអាហ្នឹងมันมันល្អហើយហ្នឹងគឺតកតងទៅហ្នឹងមានជាតិប្រូតេអ៊ីនច្រើននៅក្នុងទឹកណោម ណាបានន័យថាក្រេតីនីនណាបាសាបារាំងអង់គ្លេសក៏ចឹងដែរគេយកជាតិប្រូតេអ៊ីនច្រើនជាតិសាច់ច្រើនណានៅក្នុងទឹកនោមហ្នឹងមិនមែនន័យថាហូបសាច់ច្រើនហើយកាលណាអញ្ចឹងវាច្រើននៅបង្កបញ្ហាសញ្ញាឲ្យឃើញថាអាចមានបញ្ហាតម្រងនោមឬក៏តម្រងនោមខ្សោយណាអញ្ចឹងបើពពុះបែបហ្នឹងវិញណាអាមួយពពុះដោយសារនោមនោមសម្ពាធនោមម៉ាញ់ខ្លាំងអាមួយទៀត អ្ហបាញ់តិចក៏ពពុះដែរអានឹងມັນល្អទេបាទគេថាតម្រងនោមនឹងចាប់ដាំខ ساوي ហើយមានជាតិប្រូតេអ៊ីនច្រើនហើយអញ្ចឹងណាបាទនឹងចង់បញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងបាទបាទមួយទៀតគឺថាទឹកនោមរបស់យើងបើសិនក្នុងករណីនេះវា cloudy urine with white sediment ណាបើសិនថាទឹកនោមល្អកមានសារធាតុពណ៌សមកជាមួយពេលនោមធ្លាក់អាសារធាតុពណ៌សមកជាមួយ បាទអ្នកគាត់សម្គាល់ឃើញសារធាតុពសក្នុងទឹកនោមវាអាចជាសារធាតុចេញពីប្រដាប់ប្រភេទបារ៉ាស់មានន័យថាមនុស្សប្រុសហ្នឹងវាអាចតែកតងទៅនឹងរលាករលាកផ្សេងផ្សេងណាអឺអាចរលាកពងហូនោមអាចរលាកពេញប្រូស្តាតអាចរលាកទៅផ្លោកនោមជួនកាលកើតអាចជំងឺមួយគេហៅជំងឺស្វាយប្រមេះហ្នឹងក៏អាចថាបានដែរ ដល់ពេលវារលាកទៅបន្តិចសញ្ញាវាឲ្យអានឹងកើតជំងឺហ្នឹងមកក៏វាចានវាឲ្យហើយវាមិនអត់វាមិននៅស្ងៀមបានទេមនុស្សនឹងត្រូវទៅឈឺហើយឃើញទេបន្តិចចង់វជាចអញ្ចឹងណាអញ្ចឹងគឺថាបើអ្នកកាត់សម្គាល់ឃើញសារធាតុពអសក្នុងទឹកនោមណាវាអាចជាសារធាតុចាញ់ពីប្រដាប់ភេទបរោះឬក៏ជាបញ្ហាប្រព័ន្ធតម្រងនោមដូចជាមានគ្រោះឬក៏រលាកតម្រងនោមជាដើមហើយបើមានរោគសញ្ញាគួរផ្សំបន្ថែមនោះ អាចមកពីគ្រោះយបល់ពិនិតណេះជាមួយអ្នកជំនាញបានបាទអានឹងអញ្ចឹងពេលខ្លះវាមានអញ្ចឹងឥឡូវមើលមើលឃើញទេទឹកនោមវាទៅអញ្ចឹងហ่ะបើមិនក្នុងករណីអញ្ចឹងបានន័យថាអត់ល្អទេណាគឺបញ្ហាហើយបញ្ហាអាចពាក់ព័ន្ធដល់រលាកតម្រងនោមរលាកតម្រងនោមវាងាប់កោសិកាហ៎ដល់ងាប់កោសិកាអាកោសិកាសសអញ្ចឹងមកងាប់កោសិកានោមមកមកហើយអានឹងមួយវាអាចតេតតងនឹងជំងឺស្វាយប្រមេះនឹងក៏មានដែរដោយសារវារលាកដូចគ្នាបកឡើងដោយវរុ ឬប៉ាតេរីដែលវៃបហាកោសកានឹងរលាកទៅងាប់ទៅណូមកដោយអាហ្នឹងមកក៏មានដែរគេណាអញ្ចឹងអាចមានអញ្ចឹងណាអាហ្នឹងក្នុងក្នុងករណីបែបអញ្ចឹងចេះអាហ្នឹងសញ្ញាมันมันមិនធម្មតាទេបានន័យថាត្រូវទៅដោះស្រាយបន្តត្រូវទៅមកពីគ្រូយោបល់បន្តបើមិនក្នុងករណីអញ្ចឹងអញ្ចឹងណាអាហ្នឹងផ្ដាំញាល់ទី8 urine with the sediment ណាទឹកនោមមានកកបានន័យថាទឹកនោមល្អកហើយមានកកកបោ ហ្នឹងអានេះអានេះវាវាខុសពីអាហ្នឹងតិចល្អបាទបាទអ្នកក៏សម្គាល់ឃើញថានៅក្នុងទឹកនោមកកក្បោច្រើនជាពិសេសនៅបន្ទាប់ពីនោមរងតើបាទនេះថាយើងនោមហើយយើងដាក់កថាវរងទាំងទៅធ្លាក់នៅបាតកថាវច្រើនមានន័យថាតម្រង់នោមរបស់អ្នកខ្សោយអាចមានរលាកឬក៏អ្នកផឹកទឹកតិចពេកឬក៏អ្នកផឹកទឹកនោះមិនស្អាតដែលមានក្បោច្រើនអាហ្នឹងចឹងដែរឃើញទេតាមអវ័យដែលក៏សម្គាល់កន្លងមកអ្នកខ្លះហិចឹងហ៎ឃើញទេ នោមទៅដល់ពេលអាអាអារោងទៅនោមដាក់កថាដល់ពេលរោងទៅសតកកសកមោអាហ្នឹងគឺពួក sediment ហ្នឹងខ្លាំងបាននេះថាអាចមកពីអ៊ីចឹងមកពីថាត្រង់នោមយើងចាប់ក្តំខ្សោយអាចថាជាទឹកហ្នឹងទឹកដែលយើងហូបហ្នឹងគឺទឹកហ្នឹងអត់អត់ល្អទឹកហ្នឹងគឺជាទឹកដងទឹកអីចឹងណាហើយសម្បូរទៅដោយពួកកកកមោអីចឹងទៅយើងជាហូបមើលភ្នែកទៅទេមិនឃើញហ្នឹងនេះថាមើលភ្នែកទៅទេមិនឃើញអត់ឃើញទេ ណ៎តើយើងពេលសោតណ៎អញ្ចឹងអាចមកពីបញ្ហាហ្នឹងអញ្ចឹងបើសិនដល់បងបងបូនអូនទាំងអស់មានបញ្ហាយ៉ាងចឹងចឹងអាហ្នឹងគឺគឺដោះស្រ័យបន្តគុំទុកណាសម្កល់មើលទឹកនោមខ្លួនយើងផងណាសម្កល់ផងព្រោះជុងកាលអាយើងអត់សម្កល់ជាអញ្ចឹងដល់យូរយូរធ្ងន់បដោយដល់ធ្ងន់ទៅដោះស្រ័យហ្នឹងក៏អស់លុយច្រើនហើយជុងកាលរកអាកន្លែងដោះស្រ័យឲ្យត្រូវទៀតអញ្ចឹងចឹងណាអញ្ចឹងយើងមើលយើងមើលលក្ខណៈនៃទឹកនោមរបស់យើងណាទី9 Urine with blood ណ៎នោមមកមានឈាមណ៎វាមានចេះទៀតបើមានឈាមហ្នឹងកលេសចំតួអាហ្នឹងបាទបាទអ្នកសម្គាល់ឃើញថាមានឈាមនៅក្នុងទឹកនោមអ្នកអាចមានបញ្ហារលាកតម្រងនោមណ៎រលាកផ្លោកនោមឬក៏រលាកក៏ពេញប្រូស្តាតណ៎ហើយអាចជាករណីធ្ងន់ធ្ងរគួរសំដែលត្រូវដោះស្រាយមិនតាន់បាទហ្នឹងនោមមកនោមមកមានឈាមទឹកនោមវាទៅអ៊ីចឹងបាទទឹកនោមទៅក៏ហោមមានឈាមក្នុងហ្នឹងអ៊ីចឹងបានគេថារលាកហើយ ណ៎រលាកឯងយើងយើងមើលសញ្ញាគូសសំនឹងទៀតទៅវាអាចរលាកក្ពិញប្រូស្តាតវាអាចរលាកផ្លោកណោមវាអាចរលាកពងហួរណោមវាអាចរលាកតម្រងណោមគេណាតម្រងណោមនៅលើនេះវាអាចរលាកនៅលើហើយឈឺចង្កេះជាប់អីចឹងទៅអានឹងភ័យច្រើនអញ្ចឹងណាកាលណាបញ្ហាតម្រងណោមវាច្រើនឈឺចង្កេះតែច្រើនឈឺចង្កេះព្រោះប្រព័ន្ធផ្លូវហ្នឹងវានៅជាមួយគ្នាអញ្ចឹងវាដតគ្នាដល់ការមានបញ្ហាតែមួយដតតគ្នាហើយ ប right enfin ាទអញ្ចឹងនឹងចង់បោះឲ្យបងបងបងប្អូនបានជ្រាបយល់ដឹងអំពីតកតងតឹងជំងឺដែលពាក់ព័ន្ធទៅនឹងរឿងទឹកណោមនេះព្រោះមានច្រើនណាស់ដែលបានធូនត្អែអំពីការដែលគាត់បញ្ជាក់ថាអូទឹកណោមខ្ញុំមកចេះមួយចុះពីរកកកបោមើលទៅសពបែបយ៉ាងឲ្យដល់រដដោះស្រ័យនឹងរមចេញនឹងតរយ៉ាងណានៃអញ្ចឹងណាស់អានេះខ្ញុំជួបច្រើនណាស់អញ្ចឹងឲ្យបានលើកប្រធានបတ်នេះពលយល់ជូនបងបងបងប្អូន ណែហើយសំខាន់ទៀតអ្វីដែលសំខាន់បំផុតគឺថាក្រុម HRC មានផលិតផលតដោះស្រ ாய் នេះស្ម័ណជាងគេចង់ថាវាជាអីក៏ដោយអានេះគ្រាន់តែបង្ករៀនទៅចេះបើណេះចង់ថាវាជាការរលាកក៏ដោយការមានកកក៏ដោយនោមឈាមក៏ដោយអីក៏ដោយមកពីគ្រោះជំងឺបលហើយបើឥឡូវនេះបង្កគ្រោះតាមប្រព័ន្ធទូរសាស្ត្រក៏បានដែរມັນជាបញ្ហាដែរដោះស្រ ாய் ចេញដោយទឹកនៀនហ្នឹងឯង ខាន់យូរហ៊ីឆាប់តែប៉ណ្ណឹងយកខុសគ្នាយូរឆាប់ណាស់អាស្រ័យលើលັດតិភាពនៃការដោះស្រ ாய் បើមានគ្រប់គ្រាន់ដោះឲ្យគ្រប់បរដោយដែរអាហ្នឹងអូបាទហើយបើសម្រាប់អ្នកដែលមិនទាន់មានបញ្ហាអីធ្ងន់ធ្ងរទេអាហ្នឹងខ្ញុំបាទឲ្យណែនាំទឹកក្លរ៉ូហ្វីលបកកែទឹកក្លរ៉ូហ្វីល ஸ்ப ីរូលីណាម៉ាកាឲ្យចឹងទៅគេទេតើទៅព្យាបាលយ៉ាងដូចមិនដែកណាព្យាបាលទៅតាមរោគសញ្ញាដែលមានបាទហ្នឹងទៅតាមរោគសញ្ញាមាន1មួយទៅពីគ្រូបន្ថែមណាធ្វើរោគវិនិច្ឆ័យបន្ថែមទៀតទៅលើ ណែហើយគัวតប្រើផលិតផលអីខ្លះអាហ្នឹងគឺខាងខ្ញុំបាទណែដែលជាអ្នកជំនាញហ្នឹងគឺថាមិនពិបាកទេវិជាបាលជីណាតំណស្រ័យល្អបំផុតគឺកំចាត់គ្រោះកំចាត់អលាកបង្ហូរចោលនៅកកកបោលាក់បាទត្រូវធ្វើអាហ្នឹងអាហ្នឹងត្រូវធ្វើអាកាងារហ្នឹងមិនទាន់អត់ឲ្យនៅអ៊ីចឹងទៀតទេបើនៅមកនៅកំបោនៅឈាមនៅកកនៅមានអារបៀបដូចពសអីធ្លាក់មកអីចឹងហើយអញ្ចឹងអញ្ចឹងមិនគួរថ្នាក់ទេទុកយូរយូរទៅបញ្ហាច្របាត់ហើយ បាទបាននេះអញ្ចឹងផលិតផលដៃគូប្រើនេះបាទផលិតផលគូប្រើបើបើអាចប្រាំមុខហ្នឹងឯងអាហ្នឹងបើអាចតែបើខ្វះយើងអាចដកប្រមុខចេញបាទបើខ្វះអាចដកប្រមុខចេញប៉ុន្តែទៅតាមរោគសញ្ញានិងបញ្ហាសុខភាពបាទអវ័យដែលគូប្រើគេដូចខ្ញុំបានលើកឡើងទី1គឺ Spirulina Maca បាទនេះចាំបាច់ប្រើ Spirulina Maca ចាំបាច់ប្រើគេទេអាហ្នឹងជាមេផលិតផលប្រើទូទៅមកអានេះស្អីជំងឺអីក៏ប្រើក៏ប្រើដែរ បាទហ្នឹងទី1ទី1ទី2ទឹក ক্লো រ៉ូហ្វីលដូចបានលើកឡើងការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលដើម្បីពងហូនៅពពុះកកកបោអីចាញ់អោះអត់ឲ្យនៅទេបាទហើយមួយយ៉ាងវាប្រឆាំងនឹងរលាកផងនេះយើងប្រើហ្នឹងប្រឆាំងរលាកផងមួយយ៉ាងណាទឹក ক্লো រ៉ូហ្វីលវាពងហូផងវាប្រឆាំងរលាកផង Isothec នេះគឺអានេះមហាចំបាច់ហើយมันចោលទេអាហ្នឹងបាទ Isothec វាមានពីរប្រភេទយើងអាចប្រើហ្នឹងឬក៏ប្រើនេះអានេះធំអានេះតូចបាទក្រុមហ៊ុន1ទេអាហ្នឹង បាទយើងអាចប្រើអ្នឹងបាទហ្នឹងប្រឆាំងកលាកខ្លាំងហើយម្យ៉ាងវាបំផៃគ្រោះបំផៃកកវាជួយផ្សះបាទជួយផ្សះខ្លាំងហើយវាជួយគេហៅឧបពួកអង្គតិអុកស៊ីដងពួកវីតាមីនសហ្នឹងអង្គតិអុកស៊ីដងហើយយីហៅនេះយីហៅខ្លាំងអាពួកពួកអ៊ីស្ទស៊ីហ្នឹងណាបាទប្រើអ្នឹងហើយនឹងអាចប្រើជាមួយអុកស៊ីហ្សែនមួយទៀតណាអុកស៊ីហ្សែននេះគឺចោលអត់បានទេអានេះចោលអត់បានត្រង់ថាម៉េច ចង់ថាវាអាចសម្លាប់មេរោគដែលបកកោការរលាកអញ្ចឹងបានយើងអាចត្រូវចោលហើយម្យ៉ាងវាបដល់អុកស៊ីសែនបានគ្រប់គ្រាន់នៅក្នុងរាងកាយផងបាទអញ្ចឹងបានជាទូទៅយើងអាចប្រើផលិតផល៤មុខហ្នឹងហើយមួយទៀតគឺដោះគោដំបូងបាទទឹកដោះគោដំបូងនេះប្រើដើម្បីពង្រឹងសមត្ថភាពរាងកាយឲ្យដើរបាននេះថានេះនឹងលើកស្ទួយទៅដល់ប្រព័ន្ធការពារបាទអានេះយើងប្រើទៅហើយអាចខុសទេអាហ្នឹងទៅតាមហ្នឹងប៉ុន្តែឥឡូវនេះយើងមានផលិតផលមួយទៀតបាទដែលសម្រាប់ជួយផ្សះកាត់តលឿនដែរ ហ so so, we'll <gibersasahib> ើយយើងអាចប្រើហើយយើងអាចបន្ថែមនេះអាស្រ័យទៅលើលក្ខធភាពអានេះគេហៅថាពពួកអឺវីតាមីន C ផ្សំជាមួយសังก៉ាសីអានេះផ្ស្ះលឿនបាទប៉ុន្តែនេះដូចស្ករក្រអอบចឹងបៀមដូចស្ករក្រអอบចឹងណាអ្នកក្រអอบវាចឹងហ่ะបាទដូចចហ៊ួយចឹងយើងដាក់เบียร์មកដូចអានេះឆ្ងាញ់ណាស់តាមស៊ុលលេងលេងតាមស៊ុល4-10ក្រាមអស់មួយផ្លែដល់ហ្នឹងប៉ុន្តែមនុស្សចាស់អាចតែ4-5ក្រអอบទេណាក្មេងអាចពីទៅ3បាទអាហ្នឹងតាមកូលការណាបាទ អញ្ចឹងហើយផលិតផលទាំងអស់នេះបើសិនថាមានលັດធិភាពប្រើអីអ្នកដែលបញ្ហាតម្រង់នោមបញ្ហាប្លោកនោមចង់និយាយថានោមឈាមនោមអឺມັນល្អកបោកកនោមយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគេថាកំ ple ហើយនេះអត់មានអត់មានបារម្ភទេប្រើឲ្យតែមានលັດធិភាពប្រើដឹងជាហើយគ្រាន់តែយូរ enchap ហ្នឹងបើបានដាក់ចេះវិញទាំងទាំងទាំង4 5មុខនេះវិញអូនិយាយពីអត់ចោតទេអញ្ចឹងហើយបានថាស្ដាយចំពោះបងបងប្អូនឯកន្លងមក អឺដើររដំណោះស្រ័យឯណានៃមិនចេញខ្លះឮថាអូយគ្រូឲ្យអស់លួយអស់កកមកកណោកដឹកបាទនឹងឮតាមដែលគាត់អ៊ូងតែមកណាអឺជាទូទៅចាំងហើយយើងមិនរកខុសបាទរកខុសណាអញ្ចឹងហើយជួយប្រាប់តតគ្នាផងនៅក្នុង YouTube បើកໄວតាពាក EBC ពលិសុខភាពមើលដល់ចង់មើលជំងឺអីក៏បានដែរបាទគេបានមានការពន្យល់បង្ហាញនៅក្នុងនឹងកំ plei ហើយសំខាន់ដោះស្រ័យ នៅអត់ចោតទេណាដូចអតេតិជនពីព្រឹកមិញទេសួរគាត់ជាបាត់ហើយអ្នកកើតកូនកដោនេះវះម្ដងនៅពេទ្យរស្មីដល់ហើយបានអាចអាចចាស់មិនតាន់ជាអាថ្មីកើតឡើងប្រពន្ធមេដៃទៀតបាទហើយបានមើល YouTube ហ្នឹងឥឡូវជាបាត់ហើយទេសួរតើអូជាឥឡូវហ្នឹងជាហើយគាត់ក៏ថាគាត់ថាឲ្យកូនប្រើតារហូតហ្នឹងបាទប្រើម៉ាកាគាត់ប្រើហ្នឹងដើម្បីឲ្យរាងកាយគាត់ដើរ ណ៎ហូបសាច់គោហូបសាច់មានអីអត់មានគឺមុនហូបហូបទៅនៅឈឺណ៎ហើយខ្ញុំប្រាប់ឲ្យដាក់វីតាមីនសអខ្លាំងតិចណ៎ទិញមកកំប៉ុងអា90គ្រាប់ដាក់ឲ្យមួយថ្ងៃ3គ្រាប់អីនោះជាបាទបាទអញ្ចឹងអរគុណចំពោះបងបងប្អូនលោកកាយយាយព្រឹម្មិតទាំងអស់ដែលបានទស្សនាណ៎ហើយកុំភ្លេចជួយចែកចាយព័ត៌មានតតគ្នាផងឲ្យសម្គាល់មើលទឹកនោរបស់យើងតវិសញ្ញារបៀបម៉េច នៅវិញឲ្យសញ្ញាបញ្ជាពិសុខភាពរបស់យើងដែរណាហើយជាពិសេសមានបងមានប្អូនមានមិត្តភ័ក្តិសាច់ញាតិសម្ដានអីយើងជួយប្រាប់គាត់ផងព្រោះពេលខ្លះគាត់រអដោះស្រាយអត់ចេញនឹងតរយណាហើយអាចដោះស្រាយអត់ចេញវាជាអស់លុយហើយជំងឺវាចេញនៅអញ្ចឹងអានេះវាគួរឲ្យស្ដាយណាហើយតាមពិតងាយស្រួលក្នុងការដោះស្រាយអត់បបាក់ទេបាទអញ្ចឹងសូមអរគុណសូមជំរាបលាហើយជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀតបាទសូមអរគុណបាទ